តោះនាទីស្វាមីមាន5អីខ្លះចាំអូយអាយអើយអត់មានបោះព្រួយយ៉ងទេតោះតាន់បានមើលឆោទៅចុះកំសាយដាក់ខ្មាស់គេហ្មងតោះតួនាទីស្វាមីមាន5អ្វីខ្លះស្វាមីមាន5ទី1ត្រូវមុខភរិយាបានពេញមាត់ហើយទី2មិនត្រូវក្បត់ភរិយាកំសាច់ដល់យើងឡើយមានចិត្តស្មោះនឹងភរិយាហើយត្រូវប្រកបកិច្ចការក្នុងផ្ទះឲ្យភរិយាជាធំនិងទី5ត្រូវផ្ដល់គ្រឿងអលង្ការចាប៉ុណ្ណឹងដូចអត់បានរៀបរាប់លេខតាមលំដាប់មករាប់ម្ដងទៀតទី1ដល់ស្រឡាញ់ប្រពន្ធដល់មកគាត់ឲ្យប្រពន្ធបានពេញលេងអូបើលេងណាខ្វះខាត់យកអីបិទទៅវិញហ៎អញ្ចឹងហ៎អត់ទេថាចេះលើកមុខមាត់គេថាប្រពន្ធអីគេបានដឹកលឿនអញ្ចឹងអូអញ្ចឹងតែទី2មិនត្រូវក្បត់ភរិយាត្រូវមានចិត្តស្មោះហើយទី3ត្រូវប្រកបកិច្ចការក្នុងផ្ទះឲ្យប្រពន្ធជាធំទី
ទៅទី3ណាដល់ទី5លឿនណោះលឿនយ៉ាងហ្នឹងទៅបំឡងទី2ចូលទី3ហើយទីយកទី3មកដាក់ទី2มันរកនឹកអត់ឃើញបាទទី2ត្រូវហើយត្រឡាញ់ភ័យយាទី3មិនក្បត់ក្បត់ហើយចាំវាបានចាំជួយចាំថាមិនខ្លះបានចាំតាមរំដោះនេះអរគុណគួយចុះយើងអនាគតទៅជាស្វាមីដ៏ល្អរបស់គេអញ្ចឹងយើងត្រូវដឹងទួលនាទីស្វាមីទូនាទីស្វាមីមានប៉ុន្មានអីខ្លះក្របអាហើយវាពេញមុខពេញមាត់ពេញមុខពេញមាត់លែងណាខ្វះយកកៅបិទបន្ថែមມັນត្រូវមើលងាយហើយវាហ្នឹងទី3អឺហឺត្រូវប្រកលកិច្ចការផ្ទះជាធំដល់ភរិយាអឺហឺ4ត្រូវមិនត្រូវក្បត់ចិត្តភរិយាអឺហឺទី5ត្រូវមានគ្រឿងអលង្ការឲ្យភរិយាអឺហឺអស់ហើយអស់ហើយដូចអត់ត្រូវតាមលំដាប់ទី3ទី4ច្រឡំគ្នាអរគុណគាត់ចុះអឺអនាគតយើងជាភារកិច្ចដ៏ល្អអញ្ចឹងតួនាទីភារកិច្ចមានប៉ុន្មាន5ប្រការមាន5អីខ្លះត្រូវចាត់ចែងប្រពសម្បត្តិឲ្យល្អត្រូវសង្គ្រោះទៀតទាំងសងខាងមិនត្រូវផិតក្បត់ប្តីត្រូវចេះថែរក្សាទ្រព្យសម្បត្តិដែលប្តីរកបានអឺមិនត្រូវខ្ជិលខ្ជាលក្នុងកិច្ចការអីគេមិនត្រូវខ្ជិលខ្ជាលវិញមិនត្រូវខ្ជិលស្រអូសក្នុងកិច្ចការងារអូខេអរគុណកែដាក់ជូនគាត់មួយមកចាំតួនាទីស្វាមីខ្លះមកតែគាត់ឲ្យគេហេមួយគេយកដែរតាមួយគេយកដែរតាអោយបានមួយគេយកដែរមិនត្រូវមិនត្រូវមានចិត្តក្បត់ទៅប្រពន្ធមិនត្រូវអូក្បត់មិនត្រឹមតែប្រពន្ធទេកូនក៏មិនត្រូវក្បត់ដែរអញ្ចឹងហ៎ហ៎អីទៀតហ្នឹងឯងមួយតែស្វែងជាមួយចាំមានចាំលើពីមួយហ៎អត់ចាំតែមួយហ៎អស់ហើយចាបាទមកកូនអង្គុយចុះតោះចាណាឈរមុនគេតួនាទីភរិយាអនាគតភរិយាដ៏ល្អមាន5អីខ្លះមើលសួរទៀតអូហ៎ដូចសំណួរតាណាបងមាន12ហ្នឹងឯងនេះនៅនេះទាំងអស់នេះអ
េដូចអត់តន់ត្រូវអាទីទី5មិនត្រូវអីមិនត្រូវអូខេអរគុណគួយចុះអត់ទៅតាមលំដាប់ទេតោះកំហុងអើអនាគតភរិយាដ៏ល្អរបស់ស្វាមីធួននាទីភរិយាល្អមាន5អីវ័យអវ័យខ្លះចាំចៃត្រូវសម្បត្តិឲ្យល្អនឹងទី2ត្រូវជួយសង្គ្រោះញាតាំងសងខាងទី3មិនត្រូវផាត់ក្បាន់ស្មានបីទី4ត្រូវរក្សាទ្រព្យសម្បត្តិដែលដីរបស់ហើយទី5ជាអ្នកជិលច្រអូជាអ្នកឆ្លាតវៃនឹងខ្សែច្រអូខាងទាំង4ហ៎អីក៏សារដែរមែនទេចាអូអរគុណចាស់ដៃជូនគាត់មួយអឺម៉ារ៉ាតោះសប្សប្តាហ៍មុនយើងរៀនអំពីបទគួរសិក្សា4យ៉ាងមានអីខ្លះមកខ្មោចប្រុសនៅជាមួយទេពធីតាខ្មោចប្រុសនៅជាមួយខ្មោចស្រីទេវបុត្រនៅជាមួយខ្មោចស្រីទេវបុត្រនៅជាមួយទេពធីតាអាចពន្យល់បានទេតើខ្មោចនៅជាមួយខ្មោចហ្នឹងមិនដឹងមានថាឡងគ្នាហ្មងមានថាស្វាមីដែលមិនល្អនៅជាមួយនឹងភរិយាដែលមិនល្អទៀតចាំនៅបន្តទៀតណានៅ3ទៀតហ៎ស្វាទាំង3ទាំង4បត់នៅជាមួយនឹងខ្មោចស្រីមានថាបរោះដែលល្អនៅជាមួយនឹងស្ត្រីដែលមិនល្អទេវបុត្រនៅជាមួយនឹងទេពធីតាមនុស្សដែលស្វាមីដែលល្អនៅជាមួយភរិយាដែលល្អទេពធីតានៅជាមួយខ្មោចប្រុសមានថាភរិយាដែលល្អនៅជាមួយស្វាមីមិនល្អអូខេអរគុណតើដៃជូនគាត់មួយ